เดี๋ยวเราเสียลำเดี๋ยวมวยน้ำมาปูสุพรรณเทพมาปูเสียดทางคุณมง
ngày nay sáu nhưng mà không làm được cái đào tổng tu làm muối cơn mùi rồi ngày nay sáu là ông đem mập lên đang ta hát của mang mong đi sao ra mà chưa thật phun mông quá xe ở phun mông phun mông nàyเราได้มุมบอลนี้เออเครื่องในไม่ผมช้าผมนะผมช้าเดียวกับทางการเลย
บ่าวบ่าวយើងអាឡើយនេះបន្ទូលឡើង3ទូន7នេះក្រាមបងប្អូនខ្ញុំជាបញ្ចាំនេះបាទបាទត្រៀមបន្តទីសវ៉ាចេញទៅវិញគឺសេសេសេបាទហើយ4ទូន7ពីសេហេងបាទសេហេងចាប់ដើមចេញផ្លែសវ៉ាកាច់កាច់មកហើយបងប្អូនណាបាទតើមិនស៊ីបងទូនទៅដូចជារៀងទូនណានេះណាបានតូន7បងនេះអូយតែដាក់ក្រៅចាមែនទេបងនេះសុខសុខចាអូ7ចាថាប្រយ័ត្នមកមកនេះនេះហើយនេះព្រះប្រឡងកាមីអើយខ្លាច់មកក្នុង3ក្នុងនេះចាំសេវា3បានទុកជាប់ហើយយើងមិនចាំទៅកាមីឡងអស់ទៅអរគុណទស្សនាបន្តទៀតសូមអញ្ជើញទៅទីនេះចាញ់ក្រៅនេះចាញ់ក្រៅសូមដល់មកដល់ជាបន្តទៀតម៉ាក់ឆ្វេង7ហើយតែមិនឆ្នាំណាបាទអាប់ស៊ីគីមូបងស្រីបាទកានីបងជិតសួរបងឆាយបាទដូចបងមូនស្ញាបន្តទៀតមានបងឌូបានឈ្នះណាអូអត់មានឌូទេបងកានីនេះអត់មានឌូទេបាទទស្សនាបន្តបាទគឺមានទស្សនាបន្តទៀតស្វាយចេញទៅពីម៉ាក់ឆ្វេងដល់ទទួលតាមពីទល់នឹង4តដែរទីសម្រាប់ម៉ាក់ឆ្វេងម៉ាក់ឆ្វេងស៊ីស្វាទៀតទេស្វាយចូលជួយដល់គុណបងអាយុយណារ៉ូដែរអត់មកបាទមកពីលើចេញក្រៅបាទអើយចូលលុយបន្ទូលដល់8បាទហើយបងប្អូនណា8ទូននឹង4ធ្វើការដូលីងបងប្អូនណាអាយ៉ា8ទូនដូលីងខ្ញុំពេលមិនបានដូលីងបងប្អូនឥឡូវនេះធ្វើការដូលីងបាត់ហើយបងប្អូនណាធ្វើការដូលីងបាត់ហើយបាទបន្តិចសិនបាទជួយនឹងបាទគេជាមានតាមរាជព្រោះមកពីបាយបងប្អូនទេបាទបងប្អូនណាឡើងអស់សំណាក់ដូនទៅខ្ញុំតោតតោណាស់ហ្នឹងអបឡងណាជាមួយមើលជើងឯងទស្សនាបន្តបងប្អូនទៅមើលព្រលឹងសេវាមកទស្សនាបន្តទៀតសេវាចេញទៅពីជើងឯងចូលសំណាក់ជំនាញអាចនិយាយឡើយមិនយកបានអោណារោអោជើងឯងទូន7អធិស្ស្រ័យអាយ៉ា7ទូន8ទៅទេចាំមើលពីសេហេទៅណាសេហេមកទូនណាចូលដំណក់សវណ្ណិតបាសេអសវណ្ណិតសវណ្ណិតតែត្រង់ទៅដំណក់ណារោបាសេអត់ទូនមកទូនមកវៃបងដៃបងជើងមកវិញបាទអីអត់ទៅស្មើបាត់ហើយបងប្អូនស្មើបាត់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 ស្មើស្វាចេញទៅពីម៉ាក់ឆ្វេងដល់បន្ទុក8ស្មើជាមួយមើលម៉ាក់ឆ្វេងទៅស្វាដូចគ្នាបាទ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 9ទូន8អាយ៉ាអូយអូយម៉ាក់ឆ្វេងលេខមិនធ្ងន់វិញហើយបងប្អូនអត់ទេណាលេខមិនធ្ងន់វិញហើយមិននៅទេបងប្អូនណាមិននៅទេបាទបងប្អូនមកសុំចិត្តទៅវិញបងចាំថាខ្លួនអត់ខ្លួនបាទក៏ដាក់បងប្អូនសិនតែចាំបី8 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 8
បន្ទូឡើង10បាត់ហើយបងប្អូនទេ12ដាវញីឈ្មោះ8ពីខាងគុំមុំរីនេះទស្សនាសបាចេញទៅទី12ដាវបន្ទូ10ទូន8ហើយឲ្យពី12ទៅឲ្យចូលចូលចូលទៅហេអស់ហើយគុំមុំគុំមុំហើយអូយមិនលំបានទេពីស្បាក់ទៀតលោតបន្តទេលោកទៅលោតបន្តទេពេលដៃមួយទោះសមាធាស៊ឺនហេបន្តទៀតអូចាញ់ជឿនធីរ៉ាខ្ញុំគឺធីរ៉ាចាប់សេវាឡាយរួមឆ្វេងស្រួលហ្នឹងតែដល់ប៉ុណ្ណឹងឈៀនបានតើបងប្អូនឥឡូវនេះបដូរសមាធិខាងស៊ឺនហេបន្តទៀតដល់បដូរ8ទល់នឹង10ដែរទេអាមកជួយបាត់ច្បាស់មកចាំចង់ខឹងទៅដល់ដល់ទៅវិញអាឡេសវ៉ាលីចេញពីមីសបាចេញទៅពីសិនហេងដល់បន្ទូ8ទល់10សិនហេងបាត់ទៅបាត់ទៅហើយបងពូហើយបងណាបងពូហើយបងពូយើងប្រហែលតែគ្រប់ត្រូលតែចាប់យកខាងបាទតែចាប់យកខាងបងមកតែគុសនាសបាចេញទៅពី12ដល់បន្ទូ10ទល់8អ្នកលេងបងណាយបាទគាត់ថាប្រាប់ពីរដល់ទៀតជួយជួយអត់តាន់ទេពូនេះបងមកជួយតែទៅពីសឿនហេដល់បន្ទូ8ទល់10អីយ៉ាចូលត្រកណារោអូយអូយបានយ៉ាងមិនចេះមិនចេះអាយ៉ូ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 បាទ10ទៅ8បាទថាបាទជួយតាមទៅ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 បាទ19ហើយអត់ត្រៀមថតទេសវ៉ាជិញទៅពីមកឆ្វេងបាទ11ទល់8ចូលទៅណាក់គុំមុំអត់គុំមុំទល់ពីមកពីលើរបស់ហើយអូយបាទបាត់សបានទៀតនោះបាទគុំមុំអត់ចង់លោតទេបងប្រិមគុំមុំនេះអត់វាយខ្លួនទេបងនេះស្វាយទៅពីលើបងហើយហើយបងចាំខាងនេះមិនមែនជាអបសាសម្រាប់គុំមុំទេអ្វីដែលអបសាសម្រាប់គុំមុំគឺសម្រាប់ឆ្វេងបងប្អូនរបស់មើលបងសិនសម្រាប់ទៅណាលុយគេដែរហ្នឹងហើយបាទអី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 អាសបាជិះទៅមកទេចូលទៅញ៉ាំអាយុយចាស្វេដល់បន្ទូ12ទួលនឹង5ទួលតែចូលក្នុងមកអាយយបាននេះលោកសែអូនគុំមកទួលមកទៅលោកបាំងសវណ្ណាធអូបងណាចំក្បាលទៅនោះចូលក្បាលឡបងប្អូនណាអូយអាបាន12គេមួយដល់ណាអូយអាគុណពូចនេះពិសេសតែ11គេអាគុណណាស់បងសម្រាប់ការជួយរួមគ្នាហើយជួយរួមរបស់តាំងទៀតអរគុណបងអរគុណបងជួយសាទីទៅពីទស្សនាបន្តទីសមាជិកទៅពីមកពីខ្សែត្រង់អាយុយមិនទីកូនហើយមិនចូលទេកូនអូយចូលស្វាខាងខ្លួនហីបន្តទៀតដល់ជូបាក់បាល់បន្តតាមមកចូលនឹង12ឲ្យផាត់ផិតបាក់បាល់សមាជិកទៅពីសឿនហេកអូបាត់ប្លេសមាជិកគួរចាំស្មានដល់បាននេះបើចូលក៏អាចសបាននេះយកបានទេតែសាសបាននេះគាត់លឿនណាស
บางทีคือกว่าตอกกลมจะย่อไอ้เรื่องชาจะย่อบ้าบ้าตอนนั้นที่เอาเปิดเปล่านะเอาไว้จำมุกนั่นลายเอาที่บวชบุญนั่นลาเอาล้างเอาบุญนั่นลาสบายจริงจะปีมาเป็นตอนนี้ได้เป็นตัวดับปีตัวนั้นเป็นตัวมาช่วยปราบปุ่นปุ่นนะแต่ละปีมาเป็นโอ้ยตอนนี้มาช่วยกันลดน้ำมาดับปีอ่อนลองเต้นนะอ่อนลองเต้นโอ้โห
ไปซื้อไปดาวประตูดับตราโอ้ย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 โ